បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទយូទូបទាំងអស់គ្នាបាទក្រៅពីដែរខ្ញុំមានព័ត៌មានបាទមិនមកជម្រាបជូនដែលមានចំណងជើងថារឿងប្លែកៗនៅនេះអ្នកភូមិឥណ្ឌាមិនទាន់ហ៊ានទៅចាក់វ៉ាក់សាំងការពារកូវីដ-19 ទេព្រោះខ្លាចព្រះខឹង បកគលិកសុខាភិបាលមួយក្រុមបានដើរចម្ងាយ5គីឡូម៉ែត្រដើម្បីទៅបោះទីតាំងចាក់វ៉ាក់សាំងការពារជំងឺកូវីដ-19នៅម៉ាឡាណាដែលជាភូមិហេម៉ាឡៃដាច់ស្រមោលក្នុងហេម៉ាឆាល់ព្រះដាក់ភៀកខាងជើងប្រទេសឥណ្ឌានេះបើយោងតាមការចុះផ្សាយដោយគេហទំព័រអាល់ចាស៊ីរ៉ាកាលពីថ្ងៃសុក្រទី11ខែមិថុនា មានមនុស្សតែ36នាក់ប៉ុណ្ណោះដែលបានមកចាក់វ៉ាក់សាំងនៅក្នុងភូមិដែលមានប្រជាជន២,២០០នាក់មួយនេះប៉ុន្តែអ្វីបើនេះជាចំនួនតិចតួចក៏ដោយតែអាចនិយាយបានថាគឺជាជោគជ័យដ៏ធំមួយហើយអ្នកភូមិម៉ាឡាណាមានភាពស្នាក់នៅស្ទើរក្នុងការចាក់វ៉ាក់សាំងអស់រយៈពេលជាច្រើនខែមកហើយ ដោយសារតែក្រុមប្រឹក្សាភូមិដែលអាជ្ញាធរខាងសាសនាបានរៀបរៀងយុទ្ធការចាក់វ៉ាក់ថ្នាំបង្ការដោយអះអាងថាអធិភាពក្នុងតំបន់ដែលត្រូវបានគេស្គាល់ថាចាកាដាម៉ានីរីស៊ីបានយល់ព្រមធ្វើបែបនេះនោះទេយោងតាមអ្នកភូមិអបានបានដឹងទៀតថា វាត្រូវចំណាយពេល5ខែក្នុងការធ្វើការបួងសួងនិងដាក់ញត្តិសុំអតិទេពដើម្បីផ្ដល់ការយល់ព្រមពីក្រុមប្រឹក្សាឲ្យចាក់វ្យាក់សាំងទីបំផុតអតិទេពក៏បានយល់ព្រមទៅពាក់កណ្ដាលខែឧសភាគណៈពេលដែលប្រធានាជួបប្រទះរលកទី2ដល់សាហាវជំងឺកូវីដ-19 បាទទោះបីមានការអនុញ្ញាតពីអតិទេពក៏ដោយមានតែអ្នកភូមិមួយចុចប្រាំបីភាគរយដែលបានចេញទៅចាក់វ៉ាក់សាំងដោយសារតែអ្នកនៅសេសសល់ជឿថាព្រះនឹងខឹងពួកគេទៅចាក់ថ្នាំបាទមានរឿងបាទប្លែកៗទៀតហើយបាទនៅប្រទេសឥណ្ឌាបាទអ្នកក្រសួងសុខាភិបាលបានបោះតង់ទៅចាក់ ចាក់ឆ្នាំឲ្យប្រជាពលរដ្ឋតែពួកគេបាទមិនហ៊ានចាក់ទេដោយសារតែខ្លាចខ្លាចបាទព្រះខឹងនេះគឺជាព័ត៌មានបាទផ្លាច់ផ្លាច់ទៀតហើយបាទព័ត៌មានបាទមានតែប៉ុណ្ណេះបាទសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចជួយ Like បាទ Subscribe និងแชร์ដើម្បីទទួលបានព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទបាទសូមអរគុណនិងសូមជម្រាបលា